ខ្ញុំលោកតាដាក់ប្រាក់បងប្អូនថ្ងៃនេះខ្ញុំចង់បង្ហាញអ្វីដែលខ្ញុំបានរៀបចំមកគេប៉ុន្តែខ្ញុំមិនសំខាន់ទេគាត់មានសេចក្តីជំនឿជឿជាក់ខយកទៅបើមិនជឿជាក់ក៏ឲ្យទៅខ្ញុំអត់សំខាន់ណាតកតងថាគាត់យកមិនយកទេហើយក៏មិនមានការទោសមនុស្សខឹងសម្បាណាដែរព្រោះតកតងនឹងសេចក្តីជំនឿនេះពេលខ្លះតាសូមបីតាម្ដាយខ្ញុំបកកើតក៏គាត់អត់ទាំងជឿជាក់គាត់បាក់ទឹកចិត្តក៏ធ្លាប់គាត់ជាអ្នករកទទួលទានមានបានរហូតដល់វ័យគាត់មួយគាត់ជួបបញ្ហាធំធំក្នុងជីវិតទៅគាត់ពិបាកនឹងដោះស្រាយអញ្ចឹងអ្វីដែលខ្ញុំចែកនេះគឺនៅនេះគឺបាលីនមោពុទ្ធិយៈរួមទាំងអ៊ីស្វាសុណាប៉ុន្តែនេះគឺជាដើមរាំងសាបដើមរាំងសាបនេះខ្ញុំក៏យកមកដាក់បញ្ញាវិជ័យសង្គ្រាមទាំង7មុខ7មុខណាមានរិស័យកទួតប្រៃ7ជូស្ដៅស្នោទន្ទ្រៀងខែកណាមានបញ្ញាក្អែកវត្តដោះគុណអង្ក្រងមួយទៀតលេខអង្ក្រងណានឹងឈើលើឈើខ្ញុំរៀបទៅសម្រាប់ធ្វើបន្តោងស្រោបធ្វើបន្តោងពាក់ហើយខ្ញុំនឹងតេខ្ញុំយកធ្វើបន្តោងណាពាក់ដើម្បីការពៀនៅមុនអាគមគ្រប់បាយាបាទបន្សាបរលអំពើអំពាន់ព្រៀបិសាចអីដែរខាងគេធ្វើនឹងមកឲ្យយើងវិនាសអន្តរាយឲ្យយើងមានបញ្ហាទាំងសតិអារម្មណ៍ក្នុងការរស់នៅនោះឯងការជោគជ័យហើយអ្នកដែលរកស៊ីហ្នឹងក្នុងនោះគាត់ទទួលបានផលហើយខ្ញុំអត់សន្យាទេគ្រាន់ថាអ្វីដែលខ្ញុំចែកជូនខ្ញុំមានជាឈុតជាខ្សែកបញ្ញាក្អែងក្រង108គ្រាប់7លីណារួមទាំងបន្តោងនៅមួយសិនបាទហើយនឹងធ្វើកិច្ចទៅដល់នឹងប៉ុន្តែរឿងអ្វីទៀតផ្សេងទៀតខ្ញុំអត់ដឹងទេហើយខ្ញុំគ្រាន់តែចង់សេចក្តីជំនឿមួយជឿជាក់នៅលើបុគ្គលខ្លួនឯងទោះគាត់ជាជឿមិនជឿក៏ហីទៅដោយសារតែខ្ញុំចែកនៅបាលីណាធម៌ព្រះមានតែនមោទសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈអិតិបិសោភគវីអរហង អរហន្តង សរណង ឥច្ឆាមិ ដែលខ្ញុំភាវនានៅធម៌បាលីព្រះដោយសង្ខេបនេះខ្ញុំបានទទួលផលជោគជ័យសិរីសួស្តីគឺក្រុមគ្រួសាររបស់ខ្ញុំមានការរីកចម្រើនសុខចម្រើននិងដោះស្រាយបញ្ហាជោគជ័យហើយនៅថ្ងៃស្អែកនេះគឺខ្ញុំយកថវិកា500ដុល្លារទៅមន្ទីរពេទ្យគន្ធបុប្ផាដែលខ្ញុំបានសន្យាទោះជាខ្ញុំប្រមូលមកទោះខ្ញុំបានបច្ច័យពីបងប្អូនខ្វះខាតទាំងប្រមាណហ្នឹងក៏ខ្ញុំមិននេះដែរដោយសារតែខ្ញុំមានគោលការណ៍មួយហើយនៅថ្ងៃទី7ខែមករាឆ្នាំ2020ខ្ញុំនឹងយកថវិកាចំនួន5លានរៀលបាទមិនមែន5លានដុល្លារទេណាគឺ5លានរៀលលុយខ្មែរវាស្មើនឹង1250ដុល្លារនៅទៅមន្ទីរពេទ្យគន្ធបុប្ផាដែរនៅថ្ងៃទី20ខែមករា2000អ្ហាសុំទោសនៅថ្ងៃទី7ខែមករា2020បាទហ្នឹងហើយច្រឡំត្រឡប់ឆ្នាំមកវិញអញ្ចឹងណាបាទកុំឲ្យបងប្អូនឆ្ងល់និយាយទៅរៀងរាល់ឆ្នាំថ្ងៃទី
រៀងរាល់ដើមឆ្នាំថ្ងៃទី7ខែមករាគឺខ្ញុំនឹងយកថវិកាទៅជួយនឹងឧបត្ថម្ភដល់មន្ទីរពេទ្យគន្ធវិបាទោះជាមានបងប្អូនចូលរួមឬមិនចូលរួមក៏នេះជាទឹកចិត្តរបស់ខ្ញុំនឹងប្រឹងរកឲ្យបានក្នុងរយៈពេល1ឆ្នាំណាបាទអ្វីដែលខ្ញុំបានអនុសង្ឃពរជ័យក៏ខ្ញុំសូមឧទ្ទិសដល់បុព្វការីជនទាំងឡាយទាំងអស់រួមទាំងមាតាបិតាខ្ញុំជីដូនជីតាសាច់ញាតិទាំងណាទោះជាម្ដាយក្មេកឪពុកក្មេកក៏ដោយទោះបានឃើញមុខឃើញអីមិនបាននេះក៏បានគាត់ចែកឆានទៅអស់ហើយនិយាយទៅញាតិការទាំង7សន្តានក៏សូម